ស្រីដាំរងចាំបងងូតគួយកនសែងសូតផ្លាំងងូតយប់ថ្ងៃពេលខែរងាចំពោះអ្នកដែលមានជំងឺរលាកថ្លើមប្រភេទ C ដែលយើងបានព្យាបាលចប់មានន័យថាយើងបានបង្គ្រប់ការប្រើប្រាស់ថ្នាំរយៈពេល3ខែឬក៏6ខែចប់រួចរាល់សពគ្រប់ដែលយើងរាប់មេរោគក្រោយពីចប់ភ្លាមហ្នឹងទៅឃើញថាមេរោគនឹងវាមិនមានវត្តមាននៅក្នុងឈាមទេក្រោយពីយើងពិនិត្យដោយម៉ាស៊ីនរាប់មេរោគកម្រិតខ្ពស់ដែលម៉ាស៊ីនហ្នឹងមេរោគក្រោម15ចាប់អត់បានទេគេហៅម៉ាស៊ីនធំបងប្អូនត្រូវចាំថាការពិនិត្យទាំងអស់ដែលយើងកំណត់ថាយើងនឹងបានជាសះស្បើយហ្នឹងគឺយើងត្រូវមើលម៉ាស៊ីនធំដែលម៉ាស៊ីនហ្នឹងវារៀងមានតម្លៃថ្លៃបន្តិចហើយយើងអាចកំណត់ថាមេរោគនៅក្នុងឈាមរបស់យើងប្រកាសជាអស់មែនបើយើងមើលម៉ាស៊ីនតូចវាអាចមានមេរោគចំនួនតិចតួចដែលវាចាប់មិនបានវាអាចវាឆ្លើយថាយើងហ្នឹងអស់មេរោគតាមពិតយើងមានមេរោគប៉ុន្តែមេរោគហ្នឹងវាមានចំនួនតិចដែលលទ្ធភាពនៃម៉ាស៊ីនហ្នឹងចាប់មិនបានអញ្ចឹងនៅក្នុងស្តង់ដារអន្តរជាតិនៅលើពិភពលោកហ្នឹងនៅប្រទេសធំហ្នឹងគេមិនឲ្យមើលម៉ាស៊ីនតូចហ្នឹងទេពីព្រោះលក្ខណៈនៃប្រសិទ្ធភាពការកំណត់ពីចំនួនមេរោគដែលវាចាប់ហ្នឹងគឺថាវាមានកម្រិតទាបអញ្ចឹងហើយគ្រាន់តែវាមានតម្លៃថោកនៅក្នុងប្រទេសមួយចំនួនដែលលទ្ធភាពអ្នកជំងឺមានកំណត់អញ្ចឹងយើងអាចនឹងមើលម៉ាស៊ីនតូចហ្នឹងក៏ប៉ុន្តែយើងមិនអាចច្បាស់ដោយការពិនិត្យដោយម៉ាស៊ីនធំនោះទេយើងត្រូវបន្តការតាមដានក្រោយពីអស់មេរោគហ្នឹងយើងបែងចែកចេញជាពីរសន្តានចំពោះអ្នកជំងឺដែលអស់មេរោគនៅក្នុងខែទី3ជាមួយនឹងការព្យាបាលដោយឱសថប្រភេទគ្រាប់ចេញថ្មីហ្នឹងមួយក្រុមគឺអ្នកជំងឺមិនមានក្រិនហើយគាត់បានព្យាបាលចប់3ខែហើយមេរោគក៏ចាប់មិនឃើញដែរអញ្ចឹងហើយនៅក្នុងការកំណត់ហ្នឹងគឺថាយើងឲ្យពិនិត្យនៅក្នុងសប្តាហ៍ទី48មានន័យថា48សប្តាហ៍ក្រោយពីអស់មេរោគហើយនឹងអាចថា6ខែក្រោយពីអស់មេរោគហ្នឹងអ្នកជំងឺនឹងត្រូវឲ្យមកពិនិត្យមើលម្ដងទៀតបើសិនជាចំនួនមេរោគនឹងនៅតែមិនឃើញទៀតទេនោះនឹងត្រូវបានកំណត់ថាជាសះស្បើយទាំងស្រុងនឹងមិនតម្រូវឲ្យរាប់មេរោគឬក៏ពិនិត្យមេរោគថ្លើមសេនឹងតទៅទៀតទេមានន័យថាជាទាំងស្រុងហើយព្រោះទៅអ្នកជំងឺដែលគាត់មានកត្តារួមផ្សំច្រើនណាដូចជាគាត់មានជំងឺថ្លើមសេនឹងទោះបីថាគាត់ព្យាបាលចប់សពគ្រប់ហើយជាហើយយើងពិនិត្យមើលនៅខែទី6ក្រោយពីចប់ហើយហ្នឹងអស់មេរោគថាគាត់ជាហើយក៏ឲ្យនៅតែប្រុងប្រយ័ត្នដែរពីព្រោះដូចជាអ្នកដែលគាត់ផឹកស្រាច្រើនអ្នកដែលគាត់ធាត់អ្នកដែលគាត់មានជំងឺទឹកនោមផ្អែមរួមផ្សំឬក៏គាត់នឹងមានជំងឺផ្សេងដែលគាត់ប្រើប្រាស់ថ្នាំច្រើនហ្នឹងធ្វើឲ្យប៉ះពាល់ដល់ថ្លើមហ្នឹងអាហ្នឹងក៏ត្រូវតែឲ្យគាត់តាមដានឲ្យបានញឹកញាប់ដែរដើម្បីរកមើលថាផលប៉ះពាល់ទៅលើថ្លើមហ្នឹងមានដែរឬទេរួចទៅអ្នកជំងឺមួយក្រុមទៀតដែលគាត់ព្យាបាលចប់សពគ្រប់3ខែហ្នឹងដែរប៉ុន្តែគាត់មកព្យាបាលហ្នឹងយើងឃើញសាច់ថ្លើមរបស់គាត់ហ្នឹងឡើងគ្រើមខ្លាំងឬក៏មានក្រិនហើយដែលយើងវាស់តាមរយៈការធ្វើ fibroscan ដែលឃើញបន្ទុកវាឡើងទៅដល់ S3 ឡើងទៅហើយឬមួយក៏យើងធ្វើដែលណែ fibrotest ឬក៏យើងមើល echo ទៅឃើញសាច់ថ្លើមហ្នឹងវាឡើងគ្រើមឬក៏វាឡើងកម្រិតនៃការរលាកខ្លាំងទោះបីថាមេរោគងាប់អស់ហើយនៅក្នុងខែទី3ដែលគាត់បញ្ចប់ការព្យាបាលហ្នឹងក៏ដោយក៏ត្រូវតាមដានរកមើលថាតើមានការវិវត្តប្រឈមជាមួយនឹងដុំនៅលើតួថ្លើមដែលយើងអាចនិយាយថាការប្រឈមជាមួយនឹងមហារីកថ្លើមដែរឬទេអាហ្នឹងយើងតម្រូវឲ្យគាត់មកពិនិត្យមើលអេកូរកមើលមានការកើតដុំមហារីកនៅលើតួថ្លើមហ្នឹងរៀងរាល់6ខែម្ដងហើយហ្នឹងត្រូវឲ្យគាត់ហ្នឹងពិនិត្យរកមើលការប៉ោងសរសៃនៅលើបំពង់អាហារតាមរយៈការពិនិត្យឆ្លោះក្នុងបំពង់អាហារកាពះហ្នឹងរៀងរាល់1ឆ្នាំម្ដងដែរដើម្បីរកមើលការប៉ោងឬក៏ការឡើងហមឬក៏ការប្រឈមជាមួយនឹងការបែកបំពង់អាហារហ្នឹងដែលអាចមានការហូរឈាមខ្ពស់ដែលធ្វើឲ្យមានការគ្រោះថ្នាក់ទៅដល់អ្នកជំងឺត្បិតថាយើងព្យាបាលចប់មេរោគនឹងងាប់ក៏ដោយប៉ុន្តែការតាមដានចំពោះអ្នកដែលមានក្រិនថ្លើមឬក៏មានគ្រើមកម្រិតខ្ពស់យើងនៅតែប្រុងប្រយ័ត្នចឹងបងប្អូនពីព្រោះថាសាច់ថ្លើមរបស់យើងហ្នឹងវារលាកខ្លាំងវាខូចខាតខ្លាំងហើយដែលមានការបំផ្លាញទៅលើរចនាសម្ព័ន្ធនិងមុខងាររបស់វាហ្នឹងមិនល្អដូចអ្នកដែលមានជំងឺរលាកថ្លើមប្រភេទ C នៅក្នុងដំណាក់កាលស្រាលទេអញ្ចឹងការប្រុងប្រយ័ត្នហ្នឹងនៅតែមានត្បិតថាមេរោគហ្នឹងវាងាប់ទៅហើយអងរឹងទាំងគូថាបដូរនឹងគ្នាទ្រាំចាំវាសនា
ថ្ងៃមួយនោះណារៀបកា